ចលនានាងជាទីមិត្តរីគ្រួសារសកម្មជនបកសង្គ្រោះជាតិលោកសុនខុនមិនជឿជាក់លើឃាតករដែលសមត្ថកិច្ចបានចាប់ខ្លួននោះឡើយអ្នកឃ្លាំមើលសិទ្ធិមនុស្សជំរុញឲ្យតុលាការពន្យារការរកយុត្តិធម៌នៅក្នុងសំណុំរឿងនេះចលនសេយបណ្ឌិតរាយការណ៍អំពីរឿងនេះគ្រួសារសកម្មជនគណៈបកសង្គ្រោះជាតិលោកសុនខុននៅតែមានអារម្មណ៍សោកសៅនិងស្ដាយស្រណោះចំពោះឃាតកម្មលើរូបលោកបងស្រីបង្ការរបស់ជនរងគ្រោះលោកស្រីសិនយុនប្រាប់ពសុអសីស្រីនៅថ្ងៃទី25វិច្ឆិកាថាប្អូនលោកស្រីស្លាប់ដោយអយុត្តិធម៌លោកស្រីយល់ថាឃាតករដែលសមត្ថកិច្ចចាប់បានមិនមែនជាឃាតករពិតប្រាកដនោះទេទោះយ៉ាងណាលោកស្រីថាគ្រួសារសាច់ញាតិលោកស្រីសម្រេចចិត្តមិនប្តឹងផ្ដាល់បន្តទៅណាឡើយដោយសារបញ្ហាជីវភាពក្រីក្រនិងគ្មានសង្ឃឹមថាអាចឈ្នះក្តីខ្ញុំថាមិនឃាតករពិតប្រាកដទេប៉ុន្តែមិនឃើញមិនមានក្រអូននេះសកម្មជនគណៈបកសង្គ្រោះចិត្តលោកសុនខុនត្រូវបានជួនមិនស្គាល់មុខកាប់ត្រូវជាច្រើនកំបិតនៅលើដងខ្លួនបណ្ដាលឲ្យដាច់ជើងមួយចំហៀងត្រឹមផ្លូវនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីវេលាម៉ោង1យប់ឈានចូលដល់ថ្ងៃទី21វិច្ឆិកាវិទ្យុអាស៊ីស្រីនៅមិនទាន់អាចតាក់ទងអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសិហានិងអ្នកនាំពាក្យអាយកាអមតុលាការក្រុងភ្នំពេញលោកប្លង់សុផលដើម្បីសាកសួររឿងនេះបានទេនៅថ្ងៃទី25ខែវិច្ឆិកាទោះយ៉ាងណាកាសែតក្នុងស្រុកបានចុះផ្សាយអំពីការចូលខ្លួនសារភាពរបស់ជនសង្ស័យម្នាក់ឈ្មោះសៀងឆរ័ត្នដែលអះអាងថារូបគេបានកាប់លោកសិនខុនមកពីបញ្ហាគំនុំផ្ទាល់ខ្លួនប៉ុន្តែចម្លើយសារភាពនេះបូករួមទាំងទឹកមុខគ្មានការតក់ស្លុតរបស់ជនសង្ស័យនិងការសួរចម្លើយជនសង្ស័យនៅបន្ទប់ដែលមានការរៀបចំយ៉ាងស្អាតបាតនោះត្រូវបានពលរដ្ឋនិងអ្នកប្រើបណ្ដាញសង្គម Facebook មួយចំនួនរិះគន់និងមានមន្ទិលសង្ស័យថាជាឆាកល្ខោនព្រោះពួកគាត់យល់ថាករណីនេះពាក់ព័ន្ធនឹងរឿងនយោបាយម្យ៉ាងវិញទៀតគ្រួសារនិងអ្នកស្គាល់លោកសិនខុនសុទ្ធតែអះអាងថាគាត់ជាមនុស្សស្លូតបូតចូលចិត្តធ្វើការងារសង្គមនិងមិនធ្លាប់មានគំនុំជាមួយអ្នកណាឡើយករណី Facebook ឈ្មោះហ៊ុនកុសលបានបញ្ចេញមតិរិះគន់ថាជនល្មើសជាឃាតករប៉ុន្តែអង្គុយដូចជាវាគ្មិនផ្ដាល់បទសម្ភាសករណី Facebook មួយទៀតឈ្មោះរិនរតបានបញ្ចេញមតិរិះគន់ដែរថាឲ្យតែរឿងសម្រាប់សកម្មជនគណៈបកប្រឆាំងសមាជិកដឹងតែប្រាប់ថាគឺជាគំនុំផ្ទាល់ខ្លួនដោយសំណុំរឿងសម្រាប់លោកបណ្ឌិតកែមលីអញ្ចឹងដែរជុំវិញករណីនេះអ្នកឃ្លាំមើលសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតស្នើសុំដល់អាជ្ញាធរឲ្យស៊ើបអង្កេតដោយឯករាជ្យដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះលោកបញ្ជាក់ថាករណីឃាតកម្មដែលជារឿងព្រមត្តនបែបនេះទោះបីជាគ្រួសារជនរងគ្រោះមិនប្តឹងផ្ដាល់ក៏ដោយក៏ជនល្មើសពិតប្រាកដនៅជាប់បណ្ដឹងអាជ្ញារបស់ព្រះរាជអាជ្ញាដដែលនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់រឿងនេះគឺជាទូនាទីព្រះអញ្ញាដែលជាអ្នកដាក់បណ្ដឹងហើយដែលជាអ្នកដឹកនាំនៅក្នុងនីតិវិធីនៃការស៊ើបអង្កេតទៅលើមន្ត្រីនគរបាលយុត្តិធម៌ដែលតពន់ហ្នឹងគឺធ្វើការស៊ើបអង្កេតយ៉ាងហើយបានជាអង្គការសង្គមស៊ីវិលទាមទារឲ្យមានការស៊ើបអង្កេតដោយឯករាជ្យតម្លាភាពនិងយុត្តិធម៌លោកសិនខុនអាយុ31ឆ្នាំគឺជាយុវជនគណៈបកសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីនៅមានជីវិតលោកតែងតែបញ្ចេញមតិរិះគន់រដ្ឋាភិបាលនិងភាពអយុត្តិធម៌សង្គមលើបណ្ដាញសង្គម Facebook ជាហោហែរហូតដល់ត្រូវបានគេគំរាមកំហែងនិងវាយឲ្យរបួសធ្ងន់ធ្ងររួចម្ដងមកហើយទោះជារងការវាយដំយ៉ាងណាក៏ដោយក៏លោកនៅតែរក្សាជំហរនយោបាយគាំទ្រគណៈបកសង្គ្រោះជាតិបញ្ចេញមតិរិះគន់បញ្ហានានានិងចូលរួមទាមទារឲ្យរកយុត្តិធម៌សង្គមដដែលរហូតដល់ថ្ងៃឃាតករសម្រាប់លោកខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមន្ត្រីតេតតងនឹងការចាប់បញ្ជូនជនភៀសខ្លួនខ្មែរឲ្យត្រឡប់មកកម្ពុជាវិញដោយអាជ្ញាធរថៃឯណេះវិញចៅអង្គការបណ្ដាញសិទ្ធិជនភៀសខ្លួនអាស៊ីប៉ាស៊ីហ្វិកជំរុញរដ្ឋាភិបាលថៃពិនិត្យនិងធានាអនុវត្តឡើងវិញការបដិញ្ញាចិត្តជាអន្តរជាតិរបស់ខ្លួនចំពោះគោលការណ៍មន្ត្រីចាប់បញ្ជូនជនភៀសខ្លួនដែលទទួលស្គាល់ដោយអង្គការ UNHCR ឲ្យត្រឡប់ទៅប្រទេសដែលពួកគេត្រូវប្រឈមនឹងការធ្វើទុកបុកម្នេញដើម្បីឲ្យស្របទៅតាមកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនចាស់សំណើនេះឆ្លើយតបទៅនឹងករណីអាជ្ញាធរថៃបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរដែលទទួលស្គាល់ដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនចំនួន3នាក់ទៅកម្ពុជាវិញជាបន្តបន្ទាប់នៅពេលថ្មីៗនេះ
ប្រធានអង្គការបណ្ដាញសិទ្ធិជនភៀសខ្លួនអាស៊ីប៉ាស៊ីហ្វិកអ្នកនាងហាហ្វសាតាមីស៊ូឌីនថ្លែងថារដ្ឋាភិបាលថៃត្រូវបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួននិងត្រូវមានកាតព្វកិច្ចផ្ដល់សវត្ថិភាពឲ្យពួកគេឲ្យបានសមស្របទៅតាមគោលការណ៍សិលធម៌និងមនុស្សធម៌ការចាប់បញ្ជូនជនភៀសខ្លួនទៅឲ្យអ្នកដែលចង់ដាក់ទោសទណ្ឌពួកគេមិនត្រឹមតែមិនស្របតាមច្បាប់អន្តរជាតិទេហើយថែមទាំងផ្ទុយពីគោលការណ៍និងគុណតម្លៃរបស់ពលរដ្ឋនិងរដ្ឋាភិបាលថៃខ្លួនឯងផងអង្គការដដានេះបញ្ជាក់ថាសកម្មភាពក្នុងពេលថ្មីៗរបស់រដ្ឋាភិបាលថៃបានបង្កើតឲ្យមានបរិយាកាសភ័យខ្លាចនិងអសវត្ថភាពក្នុងចំណោមជនភៀសខ្លួននៅលើទឹកដីរបស់ប្រទេសថៃអង្គការនេះរំលឹកថាចាប់តាំងពីឆ្នាំ2014មកអាជ្ញាធរថៃបានចាប់បញ្ជូនជាបន្តបន្ទាប់ជនភៀសខ្លួនឲ្យត្រឡប់ទៅកន្លែងដែលពួកគេប្រឈមនឹងគ្រោះថ្នាក់ក្នុងនោះជនភៀសខ្លួនខ្មែរមិនតិចជាង6នាក់ត្រូវបញ្ជូនឲ្យទៅអាជ្ញាធរកម្ពុជាដែលរួមមានអ្នកការពារសិទ្ធិកម្មករលោករតរតមូនីនិងសកម្មជនគណបកប្រឆាំងលោកស្រីសំសុខាកាលពីឆ្នាំ2018សកម្មជនគណបកប្រឆាំងលោកតោនិមលកាលពីឆ្នាំ2019ចាស់ចំណែកនៅខែវិច្ឆិកាឆ្នាំ2021នេះអាជ្ញាធរថៃបានចាប់បញ្ជូនសកម្មជនបកប្រឆាំងលោកវឿនវាសនាលោកវឿងសំណាងនិងអ្នកស្រីឡាញ់ថាវរីអ្នកទាំងនេះត្រូវជាប់ពន្ធនាគារបន្ទាប់ពីត្រូវចាប់បញ្ជូនឲ្យត្រឡប់ទៅវិញបើទោះជាយ៉ាងណារដ្ឋាភិបាលថៃការពារចំណាត់ការចាប់បញ្ជូនជនភៀសខ្លួនខ្មែរមកកម្ពុជាវិញនារយៈពេលចុងក្រោយនេះថាជាចំណាត់ការផ្អែកតាមផ្លូវច្បាប់របស់ថៃនិងប្រព័ន្ធយុត្តិធម៌របស់ប្រទេសថៃលើសពីនេះរដ្ឋាភិបាលថៃអះអាងថាក្រុមមនុស្សទាំងនោះសុទ្ធតែជាជនអន្តោប្រវេសន៍ខុសច្បាប់យ៉ាងនេះក្តីអង្គការបណ្ដាញសិទ្ធិជនភៀសខ្លួនអាស៊ីប៉ាស៊ីហ្វិកទទូចដល់រដ្ឋាភិបាលថៃឲ្យបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួននិងអ្នកស្វែងរកសិទ្ធិជ្រកកោននយោបាយឲ្យទៅទីកន្លែងដែលមានគ្រោះថ្នាក់ដល់ពួកគេបញ្ឈប់ការតាមចាប់នឹងឃុំខ្លួនអ្នកស្វែងរកសិទ្ធិជ្រកកោនដែលការពារដោយអង្គការសហប្រជាជាតិផ្ដល់សិទ្ធិឲ្យជនភៀសខ្លួនខ្មែរបានចុះបញ្ជីដើម្បីបានកិច្ចការពារពីយន្តការជាតិរបស់រដ្ឋាភិបាលថៃដោយឡែកអាជ្ញាធរថៃក៏បានចាប់និងឃុំខ្លួនពលករខ្មែរម្នាក់ជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិលោកមិចហៀងតាក់ទងនឹងរឿងនេះនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ថ្លែងប្រាប់ VDO អាស៊ីសេរីថាករណីនេះបញ្ជាក់ឲ្យឃើញច្បាស់ពីការតាមធ្វើទុកបុកម្នេញសកម្មជនដែលប្រឆាំងរដ្ឋាភិបាលកម្ពុជាលោកថាសកម្មជនដូចលោកមិចហៀងគឺជាគោលដៅនៃការតាមចាប់ខ្លួនក្រោមកិច្ចព្រមព្រៀងផ្លាស់ប្តូរផលប្រយោជន៍គ្នារវាងរដ្ឋាភិបាលកម្ពុជានិងថៃលោកបន្តថារដ្ឋាភិបាលថៃមិនត្រូវខ្វាត់ខ្លួនឬបញ្ជូនសកម្មជនរូបនេះទៅឲ្យអាជ្ញាធរកម្ពុជាឡើយផ្ទុយទៅវិញគឺត្រូវអនុញ្ញាតឲ្យភ្នាក់ងាររបស់អង្គការ UNHCR បានជួបជាមួយលោកមិចហៀងដើម្បីធានាថាលោកមន្ត្រីបញ្ជូនទៅឲ្យទទួលទោសនៅកម្ពុជាអាជ្ញាធរថៃដែលសហការជាមួយអាជ្ញាធរខ្មែរបានចាប់ខ្លួនពលករលោកមិចហៀងកាលពីថ្ងៃទី20ខែវិច្ឆិកាតាមសំណើរបស់រដ្ឋាភិបាលលោកហ៊ុនសែននិងបានបញ្ជូនទៅមន្ទីរឃុំឃាំងរបស់ប៉ូលីសអន្តោប្រវេសន៍នៅសួនភ្លូនៅទីក្រុងបាងកកលោកអ្នកនាងប្រិមិត្តជាទីមេត្រីចាត់ចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសំរងស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដែលបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់និងមិនឆ្លើយមិនឆ្លងជាមួយលោកសំរងស៊ីដែលលោកហ៊ុនសែនតែងចាត់ទុកថាជាមេឧទាមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកក្តីប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែននៅតែបង្ហាញការបារម្ភខ្លាំងពីឥទ្ធិពលរបស់លោកសំរងស៊ីនឹងបានបញ្ចេញសកម្មភាពសងសឹកលោកសំរងស៊ីជាបន្តបន្ទាប់ហេតុអ្វីបានជាលោកហ៊ុនសែនមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីបានចាលោកអ្នកនាងនឹងបានស្ដាប់បទវិភាគអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកនាងកំពុងតាមដានការផ្សាយរបស់ VTV Asia សេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកជាអង្គការការពារសិទ្ធិមនុស្សលីកាដូស្នើអាជ្ញាធរនិងក្រុមហ៊ុនបណ្ដាញសង្គមឲ្យបង្កើនការការពារសិទ្ធិអ្នកប្រើប្រាស់នៅលើប្រព័ន្ធអ៊ីនធឺណិតចាសសំណើនេះក្រោយអង្គការលីកាដូរកឃើញថាអ្នកប្រើប្រាស់បណ្ដាញសង្គមនៅកម្ពុជាកំពុងរងការបៀតបៀននិងរំលោភសិទ្ធិប៉ុន្តែគ្មានការជួយអន្តរាគមន៍ពីអាជ្ញាធរនិងក្រុមហ៊ុនបណ្ដាញសង្គមទាំងនោះចាសលោកជីវិតារាយការណ៍ព័ត៌មាននេះអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាក្រុមហ៊ុន Facebook ដែលបច្ចុប្បន្នបានប្តូរឈ្មោះជាក្រុមហ៊ុន Meta
អាជ្ញាធរកម្ពុជានិងក្រុមហ៊ុនបណ្ដាញទំនាក់ទំនងសង្គមផ្សេងទៀតមិនអាចការពារអ្នកប្រើប្រាស់បានគ្រប់គ្រាន់ហើយថែមទាំងរួមចំណែកធ្វើឲ្យមានការរំលោភបំពានសិទ្ធិមនុស្សលើប្រព័ន្ធអ៊ីនធឺណិតទៀតផងអង្គការដដែលបន្តទៀតថា Facebook បានខ្លាចជាកន្លែងដែលអាចអនុញ្ញាតឲ្យអាជ្ញាធររដ្ឋធ្វើការត្រួតពិនិត្យចាប់ពីរត់និងរំលោភបំពានលើអ្នកប្រើប្រាស់បាននិងអនុញ្ញាតឲ្យបុគ្គលឯកជនធ្វើការរំលោភបំពានផ្លូវភេទបង្កការរើសអើងគំរាមកំហែងនិងការរំលោភបំពានផ្សេងផ្សេងមកលើអ្នកប្រើប្រាស់ផ្សេងទៀតបានជាញឹកញាប់ការរកឃើញនេះបានមកពីការស្ទង់មតិមួយដែលមានពលរដ្ឋប្រមាណជាង700នាក់ចូលរួមលទ្ធផលបង្ហាញថាជាង 1/3 នៃអ្នកចូលរួមស្ទង់មតិធ្លាប់ទទួលរងការបៀតបៀនតាមប្រព័ន្ធអនឡាញជាពិសេសអ្នកស្រឡាញ់ភេទដូចគ្នាយុវជននិងសកម្មជនសិទ្ធិមនុស្សដែលជាមនុស្សដែលទទួលរងការរំលោភបំពានខ្លាំងជាងគេលើសពី 20% នៃស្ត្រីដែលបានចូលរួមស្ទង់មតិបាននិយាយថាអ្នកទាំងនោះធ្លាប់ទទួលរងការបៀតបៀនតាមប្រព័ន្ធអនឡាញក្រោយមានការរកឃើញបែបនេះអង្គការលីកាដូបានតាក់ទងទៅកាន់ក្រុមហ៊ុន Facebook ដោយបានផ្ញើនៅការរកឃើញសំខាន់ៗនៃរបាយការណ៍នេះកាលពីខែតុលានិងខែវិច្ឆិកាឆ្នាំ2021ហើយបានស្នើសុំការបំភ្លឺបន្ថែមទៅលើការរកឃើញនិងបញ្ហាទាំងនោះទោះជាយ៉ាងណាអង្គការលីកាដូឲ្យដឹងថាក្រោយពីឆ្លើយតបដោយបញ្ជាក់ថាខ្លួនបានទទួលសាររបស់អង្គការលីកាដូហើយក្រុមហ៊ុន Facebook មិនបានឆ្លើយតបទៅនឹងសំណួរដែលលីកាដូបានសួរឬបញ្ហាដែលបានលើកឡើងនោះទេនាយិកាអង្គការលីកាដូអ្នកនាងណាលីពីលោកលើកឡើងក្នុងរបាយការណ៍នោះថា Facebook មិនមានទំនួលខុសត្រូវចំពោះពលរដ្ឋកម្ពុជានោះទេអ្នកនាងស្នើឲ្យក្រុមហ៊ុននេះប្រកាន់ជំហរជាសាធារណៈជំទាស់នឹងការត្រួតពិនិត្យការចាប់ពីរដ្ឋនិងការរំលោភបំពានពីសំណាក់អាជ្ញាធររដ្ឋហើយប្រកាន់ទំនួលខុសត្រូវទៅលើការរំលោភផ្សេងៗទៀតដែលបានសាយភាយពាសពេញបណ្ដាញសង្គមរបស់ខ្លួនវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងក្រុមហ៊ុន Facebook ដើម្បីឆ្លើយតបទៅនឹងការរកឃើញរបស់អង្គការសិទ្ធិមនុស្សលីកាដូនេះនៅឡើយទេរបាយការណ៍របស់អង្គការលីកាដូដដែលបានលើកយកឧទាហរណ៍ជាក់ស្ដែងអំពីអ្នករងគ្រោះនៃការបៀតបៀនតាមប្រព័ន្ធអនឡាញក្នុងនោះរួមមានវីដេអូរបស់សុផលសុផលគឺជាឈ្មោះតំណាងដែលអ្នកនិពន្ធដាក់ឲ្យរបស់ក្មេងស្រីម្នាក់ដែលត្រូវបានគេលួចថតនៅពេលនាងកំពុងរួមភេទហើយវីដេអូនោះត្រូវបានគេចែកចាយជាសាធារណៈលើបណ្ដាញសង្គម Facebook ដោយមិនមានការយល់ព្រមពីរូបនាងរឿងរ៉ាវទី2របស់ភាពគឺជានារីម្នាក់អាយុជាង30ឆ្នាំដែលតែងតែត្រូវបានគេគំរាមកំហែងឥតឈប់ឈរពីក្រុមហ៊ុនផ្ដល់ប្រាក់កម្ចីឯកជនមួយដែលបង្គាប់ឲ្យនាងផ្ដល់នូវរូបភាពអាក្រាតកាយរបស់នាងជាថ្នូវនឹងការទទួលបានប្រាក់កម្ចីជនរងគ្រោះម្នាក់ទៀតឈ្មោះច័ន្ទនីជានារីម្នាក់អាយុជាង20ឆ្នាំទទួលរងការរើសអើងតាមប្រព័ន្ធអ៊ីនធឺណិតក្រោយពេលនាងបានចែករំលែកវប្បធម៌ជនជាតិដើមភាគតិចរបស់នាងនិងមានរឿងរ៉ាវជាច្រើនផ្សេងៗទៀតវិទ្យុអាស៊ីសេរីមិនអាចតាក់ទងរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍លោកជាវ៉ាន់ដេតនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីឆ្លើយតបនឹងរបាយការណ៍របស់អង្គការលីកាដូនេះបានទេនៅថ្ងៃទី25ខែវិច្ឆិកាប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាការប្រើប្រាស់បណ្ដាញសង្គម Facebook ទាំងនោះជាសិទ្ធិរបស់ពលរដ្ឋលោកថាជនណាដែលប្រើប្រាស់បណ្ដាញសង្គម Facebook ល្មើសច្បាប់ឬបៀតបៀនរំលោភបំពានអ្នកដទៃជននោះនឹងទៅប្រឈមចំពោះមុខច្បាប់បើសិនណាជាមានប្រជាពលរដ្ឋមួយចំនួនតូចមិនព្រមអនុវត្តច្បាប់រំលោភច្បាប់អាហ្នឹងអត់ការពារទេគឺច្បាប់ជាអ្នកការពារអាហ្នឹងតឡាការណាទៅតឡាការណាតឡាការគេមើលថាតើការទម្លាប់ច្បាប់ហ្នឹងវាមានវិរុទ្ធភាពយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងគេកាត់សេចក្តីតាមហ្នឹងទោះជាយ៉ាងណានាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថាអញ្ញាធមមានកាតព្វកិច្ចការពារពលរដ្ឋដែលប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមហើយក្រុមហ៊ុនសម័យក៏ត្រូវមានកាតព្វកិច្ចនេះដូចគ្នាអញ្ចឹងបើសិនជាអត់មានប្រព័ន្ធការពារណាមួយសម្រាប់អ្នកប្រើប្រាស់ទេហើយគាត់អាចនឹងឈប់ប្រើអានឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ការចូលរួមចំណាយក្នុងការបញ្ចេញមតិដើម្បីស្ថាបនាសង្គមជាតិយើងការសន្ទនាផ្សេងៗជាលក្ខណៈឯកជនឬក៏ជាការប្រជុំនោះបាទយោងតាមរបាយការណ៍របស់អង្គការលីកាដូភាគច្រើនលើសលប់នៃអ្នកដែលធ្លាប់ទទួលរងអំពើរំលោភបំពានលើប្រព័ន្ធអ៊ីនធឺណិតគឺជាអ្នកដែលប្រើប្រាស់បណ្ដាញសង្គម Facebook ក្រៅពីនេះក៏មានបណ្ដាញទំនាក់ទំនងសង្គមផ្សេងទៀតដូចជា Chat, Telegram, YouTube, Zoom, Instagram, TikTok, WhatsApp និង Email ជាដើមអង្គការលីកាដូគូបញ្ជាក់ថាក
ការបៀតបៀនតាមប្រព័ន្ធអនឡាញផ្ដល់ផលប៉ះពាល់យ៉ាងធំដល់ការរស់នៅរបស់ប្រជាពលរដ្ឋមួយចំនួនដែលត្រូវបានគេដាក់គោលដៅអង្គការសិទ្ធិមនុស្សដដែលនេះបន្ថែមថាវាដល់ពេលហើយដែលត្រូវធានាថាពលរដ្ឋគ្រប់រូបនៅក្នុងប្រទេសអាចអនុវត្តសិទ្ធិមនុស្សរបស់ពួកគេយ៉ាងពេញលេញនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមខ្ញុំជីវិតាអាស៊ីសេរីលោកអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាងងារមកព័ត៌មានតកតនឹងកិច្ចប្រជុំកម្ពុជាអាស៊ឹមឯនេះវិញចាកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបលើកទី13អាស៊ឹមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបានចាប់ផ្ដើមហើយកាលពីរសៀលថ្ងៃទី25ខែវិច្ឆិកាម្សិលមិញលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងប្រធានគណៈកម្មការអឺរ៉ុបថ្លែងនៅក្នុងពេលបើកកិច្ចប្រជុំថាក្រោយវិបត្តិនៃជំងឺ COVID-19 នេះការពង្រឹងកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូរវាងអាស៊ីនិងអឺរ៉ុបកាន់តែមានសារៈសំខាន់បំផុតដើម្បីរក្សាពហុភាគីនិយមដែលរឹងមាំនិងរួមចំណែកធានានូវសន្តិភាពស្ថិរភាពវិបុលភាពនិងការអភិវឌ្ឍរបស់ពិភពលោកកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះមានមេដឹកនាំកំពូលនៃប្រទេសតំបន់អាស៊ីនិងអឺរ៉ុបចំនួន51ចូលរួមប៉ុន្តែមិនឃើញមានវត្តមានរបស់មេដឹកនាំរដ្ឋប្រហារយោធាភូមាឬមីយ៉ាន់ម៉ាលោកមីនអុងឡាំងចូលរួមនោះទេមូលបត្រសម្រាប់ការជជែកពិភាក្សាក្នុងកិច្ចប្រជុំកំពូលនេះគឺផ្ដោតទៅលើការពង្រឹងពហុភាគីនិយមដើម្បីកំណើនរួមគ្នាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងបើកកិច្ចប្រជុំថាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះគឺជាឱកាសដ៏ទាន់ពេលមួយសម្រាប់ថ្នាក់ដឹកនាំប្រទេសអាស៊ីនិងអឺរ៉ុបបញ្ជាក់ជាថ្មីពីសារៈសំខាន់នៃភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការក្នុងការចូលរួមដោះស្រាយបញ្ហាតំបន់និងសកលដែលជាក្តីបារម្ភរួមគ្នាគោលបំណងសំខាន់នៃកិច្ចប្រជុំកំពូលរបស់យើងគឺ1ធ្វើឲ្យកាន់តែស៊ីជម្រៅនៃការតភ្ជាប់អន្តរតំបន់ដើម្បីការអភិវឌ្ឍប្រកបដោយចីរភាពបរិយាបន្ននិងកំណើនរួមគ្នាទី2លើកស្ទួយភាពជាដៃគូអន្តរតំបន់ដើម្បីអភិបាលកិច្ចសកលទី3លើកកំពស់ប្រសិទ្ធភាពនៃប្រព័ន្ធពហុភាគីផ្នែកលើវិធានរបស់ច្បាប់ទី4ទាញអត្ថប្រយោជន៍ពីនវានុវត្តន៍ការតភ្ជាប់ Digital និងបដិវត្តឧស្សាហកម្ម4.0ទី5ពង្រឹងភាពលេចធ្លោនិងភាពពាក់ព័ន្ធរបស់អាស៊ាននិងទី6ដោះស្រាយបញ្ហាពហុវិស័យនានាជាអាចការប្រែប្រួលអាកាសធាតុភាពក្រីក្រការលើកកំពស់សិទ្ធិអំណាចស្ត្រីជាមួយគ្នានេះប្រធានក្រុមប្រឹក្សាអឺរ៉ុបនិងជាអ្នកសម្របសម្រួលប្រចាំតំបន់អឺរ៉ុបលោក Charles Michel ថ្លែងសន្ទរកថាតាមរយៈអ្នកបកប្រែថាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នេះគឺជាឱកាសល្អបំផុតដើម្បីពិនិត្យអ្វីដែលសម្រេចបាននិងកំណត់ទិសដៅទៅអនាគតលោកបន្តថាកិច្ចប្រជុំនេះគឺជាវេទិកាតែមួយគត់សម្រាប់ការសន្ទនានយោបាយសម្រាប់ទាំងអស់គ្នានិងជាកន្លែងបង្កើតពហុភាគីនិយមនិងស្ដារជាសកលឡើងវិញក្រោយការរងផលប៉ះពាល់ពីវិបត្តិជំងឺ COVID-19 សសរស្តម្ភនៃសកម្មភាពរបស់ EU គឺត្រូវបដិញ្ញាចិត្តក្នុងការធានានូវសេរីភាពជាមូលដ្ឋាននៅដៃគូអាស៊ីជាច្រើនចែកចំណែកទស្សនៈរបស់យើងនិងកំណត់នូវអនាគតនយោបាយនិងការការពារយើងជឿជាក់នៅសន្តិភាពអន្តរជាតិដែលបើកចំហនិងផ្អែកលើច្បាប់ហើយនឹងធ្វើការរួមគ្នាអឺរ៉ុបគឺគោរពនៅដៃគូស្មោះត្រង់ហើយយើងត្រៀមខ្លួនជាស្រេចក្នុងការធ្វើស៊ីជម្រៅនៅដំណាក់ដំណងហើយអ្នកទាំងអស់គ្នាដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋរបស់យើងទាំងអស់គ្នាសូមអរគុណជាមួយគ្នានេះដែរប្រធានគណៈកម្មការអឺរ៉ុបអ្នកស្រីអឺសូឡាវ៉ុនដឺលីយែនសង្ឃឹមថាកិច្ចប្រជុំនេះនឹងជួយកសាងឡើងវិញនៅពិភពលោកមួយដែលមានសមភាពកាន់តែធំជាងមុននិងពង្រឹងពហុភាគីនិយមអ្នកស្រីបញ្ជាក់ហេតុថាអាស៊ីនិងអឺរ៉ុបមានចំណងតាក់ទងគ្នាយ៉ាងជិតស្និទ្ធនិងមានទំនន់យ៉ាងខ្លាំងនៅក្នុងពិភពលោកព្រោះថាទំហំពាណិជ្ជកម្មរវាងតំបន់ទាំងនេះគឺធំជាងតំបន់ផ្សេងៗនៅលើពិភពលោកហើយអឺរ៉ុបគឺជាអ្នកវិនិយោគដ៏ធំនៅក្នុងតំបន់អាស៊ីកិច្ចប្រជុំកំពូលនេះគឺជាឱកាសដើម្បីពង្រឹងកិច្ចសហប្រតិការលើកិច្ចសារផ្សេងផ្សេងសម្រាប់វិបុលភាពនិងសន្តិសុខនៅក្នុងតំបន់របស់យើងនៅតំបន់ផ្សេងទៀតដូច្នេះខ្ញុំសង្ឃឹមថានឹងរងចាំពិភាក្សាក្នុងរយៈពេល2ថ្ងៃនេះសហភាពអឺរ៉ុបនឹងគ្រប់ទៅតាមប្រព័ន្ធដែលផ្អែកទៅលើវិធានច្បាប់ហើយអាស៊ានអាស៊ីមគឺជាតំបន់សំខាន់នៃការការពារនេះហើយយើងស្វែងរកអ្វីដែលការជឿបែកគ្នារវាងជា geopolitics ហើយនៅក្នុងការចូលរួមរបស់យើងនៅក្នុង Indo-Pacific បន្ទាប់ពីថ្លែងសន្ទរកថាបើកកិច្ចប្រជុំហើយក្រុមមេដឹកនាំទាំងនេះក៏បន្តប្រជុំបិទទ្វារដោយមិនមានការផ្សព្វផ្សាយផ្ទាល់ជាសាធារណៈនោះទេក្រសួងការបរទេសកម្ពុជាក៏មិនទាន់ចេញសេចក្តីប្រកាសព័ត៌មានអំពីខ្លឹមសារលម្អិតនៃកិច្ចប្រជុំនេះដែរខណៈកិច្ចប្រជុំនឹងបន្តធ្វើមួយថ្ងៃទៀតគឺនៅថ្ងៃទី26ខែវិច្ឆិកាតើតើនឹងកិច្ចប្រជុំនេះអ្នកវិភាគនយោបាយលោកកឹមសុខថ្លែងថាថ្វីត្បិតតែលោកហ៊ុនសែនលើកឡើងពីការពង្រឹងពហុភាគីនិយមក្តី
ក៏មេដឹកនាំរដ្ឋាភិបាលឯកបៈរូបនេះមិនបានលើកឡើងពីលក្ខខណ្ឌអ្វីខ្លះនោះទេលោកយល់ថាដើម្បីពង្រឹងភាពជាដៃគូនឹងកិច្ចសហប្រតិបត្តិការរវាងអាស៊ីនិងអឺរ៉ុបនោះគឺសហភាពអឺរ៉ុបប្រកាសជាទាមទារឲ្យកម្ពុជាស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញព្រមទាំងលើកឡើងពីសន្តិសុខនៅក្នុងតំបន់ជាពិសេសតកតងនឹងការសង្ស័យរឿងមូលដ្ឋានទ័ពចិននៅកម្ពុជាចង់ឬមិនចង់តកតងនៅកម្ពុជា GSP និង EBA ដែលជាប្រព័ន្ធអនុគ្រោះពន្ធរបស់អាមេរិកហើយនិងអឺរ៉ុបហ្នឹងរួមវិភាគធានធំណាស់នៅក្នុងការជំនួយនៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែលក៏ជាកំណើនរួមរបស់អាស៊ីអឺរ៉ុបដែរហើយទី2គឺជាគោលការណ៍រួមរបស់អាស៊ីអឺរ៉ុបដោយប្រធានសហភាពអឺរ៉ុបនិយាយចឹងតម្លាភាពការទុកចិត្តការគោរពសិទ្ធិមនុស្សជាមូលដ្ឋានហើយចំណុចជាអតិភិបសំខាន់បំផុតសម្រាប់កម្ពុជាចង់មិនចង់សហគមន៍អន្តរជាតិគេបារម្ភអំពីការបោះឆ្នោតមិនត្រឹមត្រូវនៅឆ្នាំ2022និងឆ្នាំ2023ដូច្នេះមិនផុតពីគេត្រូវលើកយកចំណុចហ្នឹងមកនិយាយនៅក្នុងកិច្ចប្រជុំបាត់ទ្វារទេនៅមុនកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានអំពាវនាវដល់សហភាពអឺរ៉ុបនិងរដ្ឋជាសមាជិកនៅតំបន់នេះឲ្យថ្កោលទោសរដ្ឋាភិបាលកម្ពុជាឲ្យបានខ្លាំងក្លាចំពោះការដែលកម្ពុជាមិនព្រមអើពើដោះស្រាយបញ្ហាសិទ្ធិមនុស្សឲ្យស្របតាមកាតព្វកិច្ចរបស់ខ្លួនក្រោមច្បាប់អន្តរជាតិអង្គការ Human Rights Watch គូបញ្ជាក់ថាសហភាពអឺរ៉ុបនិងរដ្ឋជាសមាជិកគួរតែលើកយកបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យធ្វើជារបៀបវារៈស្នូលនៅក្នុងកិច្ចសន្ទនារវាងសហភាពអឺរ៉ុបនិងតំបន់អាស៊ីអាគ្នេយ៍អង្គការនេះបានរំលឹកឡើងវិញពីការដែលសហភាពអឺរ៉ុបបានដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាដោយសារតែរកឃើញថាមានការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធក្រោយការរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017អង្គការ Human Rights Watch ពន្យល់ថាការលើកឡើងពីបញ្ហានេះមកធ្វើជារបៀបវិរៈមិនមែនជាអ្វីដែលលោកហ៊ុនសែនចង់ឃើញនោះទេប៉ុន្តែក្រោយពីលោកបានដឹកនាំបែបផ្តាច់ការអររយៈពេល36ឆ្នាំមកការថ្កោលទោសជំវិញបញ្ហាសិទ្ធិមនុស្សនោះគឺជាអ្វីដែលលោកហ៊ុនសែនសមនឹងទទួលបានលោកអ្នកនាងប្រិយមិត្តជាទីមេត្រីចាត់ចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសំរងស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដែលបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់នឹងមិនឆ្លើយមិនឆ្លងជាមួយលោកសំរងស៊ីដែលលោកហ៊ុនសែនតែងចាត់ទុកថាជាមេឧទាមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកក្តីប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែននៅតែបង្ហាញការបារម្ភខ្លាំងពីឥទ្ធិពលរបស់លោកសំរងស៊ីនឹងបានបញ្ចេញសកម្មភាពសងសឹកលោកសំរងស៊ីជាបន្តបន្ទាប់ហេតុអ្វីបានជាលោកហ៊ុនសែនមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីបានចាលោកអ្នកនាងនឹងបានស្ដាប់បទវិភាគអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាប្រិមត្តអ្នកស្ដាប់ជាទីមេត្រីក្រសួងមហាផ្ទៃយល់ព្រមឲ្យអតីតមន្ត្រីគណៈបកសង្គ្រោះជាតិលោកខឹមឡាគីបង្កើតគណៈបកថ្មីមួយឈ្មោះថាគណៈបកអនាគតជាតិចាក់ក្រសួងមហាផ្ទៃកាលពីថ្ងៃទី24ខែវិច្ឆិកាបានណែនាំឲ្យតំណាងស្ថាបនិកគណៈបកអនាគតជាតិលោកខឹមឡាគីរៀបចំបែបបទនិងបំពេញលក្ខខណ្ឌស្នើសុំចុះបញ្ជីនៅក្រសួងមហាផ្ទៃក្នុងរយៈពេល180ថ្ងៃបន្ទាប់ពីបានបង្កើតរួចដើម្បីឲ្យមានសុពលភាពនិងអាចធ្វើសកម្មភាពបានចាស់ជាមួយគ្នានេះក្រសួងមហាផ្ទៃកាលពីថ្ងៃទី23ខែវិច្ឆិកាបានសម្រេចចុះបញ្ជីជាផ្លូវការឲ្យគណៈបកកម្ពុជានិយមរបស់អតីតមន្ត្រីស្និទ្ធនិងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាគឺលោកយ៉ែមបញ្ញរិទ្ធដែលនឹងបើកផ្លូវឲ្យគណៈបកនេះអាចចាប់ផ្ដើមសកម្មភាពនយោបាយបានក្រសួងមហាផ្ទៃបញ្ជាក់ទៀតថាសកម្មភាពនយោបាយទាំងឡាយត្រូវអនុវត្តតាមច្បាប់ស្ដីពីគណៈបកនយោបាយនិងលក្ខន្តិកៈរបស់គណៈបកដែលតម្កល់នៅក្រសួងចាំមកដល់ពេលនេះអតីតមន្ត្រីគណៈបកសង្គ្រោះជាតិបានចេញទៅបង្កើតគណៈបកនយោបាយថ្មីជាបន្តបន្ទាប់ចំនួន7ហើយក្នុងនោះរួមមានគណៈបកផ្នែកអភិរក្សរបស់លោករៀល KHMER គណៈបកផ្នែកស្រឡាញ់ជាតិរបស់ក្រមលោកជីវកតាគណៈបកកែតម្រង់កម្ពុជារបស់លោកអ៊ូចាន់រ័ត្នគណៈបកឆន្ទៈផ្នែករបស់លោកគង់មុនីកាគណៈបកកម្ពុជានិយមរបស់លោកយ៉ែមបញ្ញរិទ្ធនិងគណៈបកអនាគតជាតិរបស់លោកខឹមឡាគីចំណែកគណៈបកបេះដូងជាតិដែលជាគណៈបកថ្មីមួយទៀតរបស់អតីតមន្ត្រីគណៈបកសង្គ្រោះជាតិដែរគឺលោកសៀមភ្លុកវិញគណៈបកនេះត្រូវក្រសួងមហាផ្ទៃបដិសេធចុះបញ្ជីនិងប្តឹងទៅតុលាការក្រោមហេតុផលមានកំហុសពាក់ព័ន្ធនឹងស្នាមមេដៃអ្នកគ្រប់គ្រងគណៈបកនេះល
លោកអ្នកនាងកញ្ញាប្រិមមជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈវិទ្យុរលកធាតុអាកាសខ្លី Shortwave ឬ SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចលនានាងកញ្ញាប្រិមត្តជាទីមេត្រីរឿងដាច់ដライមួយទៀតស្នងការនគរបាលខេត្តកំពង់ស្ពឺលោកសំសមួនបានចេញលិខិតកោះហៅតំណាងពលរដ្ឋ7នាក់ដែលចេញមុខតវ៉ាទាមទារដីព្រៃសហគមន៍ដែលអាជ្ញាធរយកគ្រឿងចាក់ទៅឈូសឆាយដើម្បីប្រគល់ឲ្យគ្រួសារយុធិនក្នុងលិខិតនោះនគរបាលបង្គាប់ឲ្យពួកគាត់ចូលទៅបំភ្លឺនៅថ្ងៃទី1ខែធ្នូខាងមុខនេះករណីបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃនិងគំរាមជេរប្រមាថជាសាធារណៈពរដ្ឋម្នាក់ដែលនគរបាលបានកោះហៅគឺលោកខូនសរិទ្ធលោកឲ្យដឹងកាលពីថ្ងៃទី25ខែវិច្ឆិកាថារូបលោកនិងពរដ្ឋ6នាក់ទៀតមិនបានបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃនិងជេរប្រមាថជាសាធារណៈនោះទេព្រោះក្នុងពេលតវ៉ាពួកគាត់គ្រាន់តែសម្ដែងមតិទាមទារអភិរក្សព្រៃឈើដើម្បីជាប្រយោជន៍រួមតែប៉ុណ្ណោះតែយ៉ាងណាលោកនឹងចូលទៅបំភ្លឺព្រោះលោកមិនបានប្រព្រឹត្តកំហុសនោះឡើយលោកចាត់ទុកការកោះហៅនេះគឺជាការគម្រាមស្មារតីពលរដ្ឋមិនឲ្យងើបតវ៉ាទាមទារដីព្រៃសហគមន៍ដោយការកោះហៅនេះខ្ញុំគិតថាវាជាការគម្រាមមួយធ្ងន់ធ្ងរដល់អ្នកប្រជាពលរដ្ឋផ្សេងដទៃទៀតធ្វើឲ្យគាត់មានការតវ៉ាមានទាមទារអីពួកខ្ញុំនិយាយទៅអ្នកដែលពួកដែលគាត់ប្តឹងហ្នឹងគឺអត់មានណាធ្វើបែបហ្នឹងឯងជាប្រមាថសម្រាប់គាត់ថតអីហ្នឹងគ្រូអ្នកខ្លះអត់ហ៊ានទាំងថតផងហើយក៏គាត់អត់បានទៅបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃអីណាដែរវិទ្យុអាស៊ីសេរីមិនទាន់អាចតាកតងសុំការបំភ្លឺរឿងនេះពីស្នងការនគរបាលខេត្តកំពង់ស្ពឺលោកសំសមួនបាននៅឡើយទេកាលពីថ្ងៃទី25ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកលើកកាលពីចុងខែតុលាកន្លងទៅពលរដ្ឋជាង700នាក់មកពីឃុំត្រពាំងជោស្រុកអរ៉ាល់និងឃុំអមលាំងស្រុកថ្ពងបានលើកគ្នាតវ៉ានៅតំបន់ព្រៃសហគមន៍ដែលពួកគេកំពុងឈូសឆាយព្រៃស្រោងអស់ជាច្រើនហិកតាអ្នកភូមិបានលើកគ្នាទៅតវ៉ា4ថ្ងៃជាប់គ្នាដើម្បីទាមទារឲ្យអាជ្ញាធរបញ្ឈប់សកម្មភាពឈូសឆាយដីព្រៃឲ្យក្លាយជាទីវាលដែលមានទំហំទទឹង40ម៉ែត្របណ្ដោយជាង2គីឡូម៉ែត្រក្រុមពលរដ្ឋទាំងនោះបន្តអំពាវនាវអរដ្ឋភិបាលពិចារណាឡើងវិញចំពោះការកាត់ឈើដីព្រៃសហគមន៍ភូមិពោមាសទំហំជាង200ហិកតាបែងចែកជូនគ្រួសារកងទ័ពដែលពួកគាត់មិនពេញចិត្តនោះឡើយលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាស់ពលរដ្ឋជាច្រើននាក់ដែលជាជនជាតិដើមភាគតិចភ្នងរស់នៅខេត្តមណ្ឌលគិរីបានលើកគ្នាទៅតវ៉ាជំវិញករណីអាជ្ញាធរជំនាញបានចេញប្លង់កម្មសិទ្ធិឬក៏ប្លង់រឹងក្នុងតំបន់ព្រៃស្រោងអស់ជិត100ហិកតាអ្នកភូមិទាមទារឲ្យអាជ្ញាធរដកហូតដីព្រៃស្រោងទាំងនោះមកជាសម្បត្តិរដ្ឋវិញចាស់លោកសុនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចភ្នងជាង30នាក់តំណាងអបរដ្ឋរបរយគ្រូសានៅភូមិពូត្រែងឃុំដាក់ដាំស្រុកអូរៀងបន្តទាមទារអាជ្ញាធរខេមរដូគរីសឹមគេតតោនឹងករណីអាជ្ញាធរជិះបានកម្មសិទ្ធិដីធ្លីនៅក្នុងតំបន់ព្រៃស្រោងដោយមិនមានច្បាប់អ្នកភូមិរកឃើញប្លង់មួយស្លឹកដែលមានត្រានឹងចតលេខាដោយប្រធានមន្ទីរសុរិយោដីខេមរដូគរីលោកម៉ៅចម្រើនកាលពីខែសុភាឆ្នាំ2021បង្ហាញពីទីតាំងដីទំហំ80ហិកតាដែលមានឈ្មោះអាញាមមវ៉ាន់ឌីជាម្ចាស់កម្មសិទ្ធិតំណាងប្រដ្ឋលោកស្វាយពេនបានថ្លែងក្នុងពេលតវ៉ាកាលពីព្រឹកថ្ងៃទី25ខែវិច្ឆិកាថាដីព្រៃស្រោងទំហំ80ហិកតាដែលមន្ត្រីជំនាញធ្វើប្លង់កម្មសិទ្ធិប៉ះចំដីព្រៃសហគមន៍ភូមិពូត្រែងដែលមានព្រំប្រទល់ជាប់ឃុំស្រាអំពុំស្រុកពេជ្រដាលើពីនេះដីតំបន់នោះមានព្រៃដំណាំព្រៃកប់សំនិងព្រៃអភិរក្សដែលជួនជាដើមភេតិចសែនព្រេនជារៀងរាល់ឆ្នាំលោកបញ្ជាក់ថាជំហររបស់អ្នកភូមិនៅបន្តទាមទារដីព្រៃស្រោងនេះជាសបារដ្ឋវិញដោយសារពលរដ្ឋបានស្រែកផលជាច្រើនចំនួនមកហើយប្លង់រឹងនៅក្នុងដីហ្នឹងគឺពួកខ្ញុំកំពុងឆ្ងល់ឥឡូវហ្នឹងនៅក្តារព្រៃសោះសុកសុកមកចេញប្លង់រឹងសូមអាជ្ញាធរដែលពាក់ព័ន្ធជួយរត់រយុទ្ធធរឲ្យពួកខ្ញុំផងហើយដល់ពាក់ព័ន្ធនឹងដីតំណងខាងនេះគឺដីតំណងគឺដីចំការសូមជួយរឿងព្រៃខ្មោចនៅខាងក្រោយពួកគាត់នោះគឺដីព្រៃខ្មោចហើយវ
វិទ្យុអស៊ីសេរីមិនតន់អាចតតងសុំការបំភ្លឺនេះពីប្រធានមន្ត្រីដែនដីនគររូបនីយកម្មនិងសំណង់ខេមរដូគរីលោកម៉ៃចម្រើនបានថ្លែងទេនៅថ្ងៃទី25ខែវិច្ឆិកាដោយហៅទូរស័ព្ទចូលទៅគ្មានអ្នកលើកចំណែកអ្នកនាំពាក្យសាលាខេមរដូគរីលោកសូនសរមនិងអញ្ញាមវ៉ាន់ឌីវិទ្យុអស៊ីសេរីក៏មិនតន់អាចតតងបានដែរនៅថ្ងៃដដែលនេះឬឯទីប្រឹក្សាម្ដាយសហគមន៍ជួនចិត្តភេតទីភ្នងខេមរដូគរីលោកក្រាងតាឡាដែលចង់កើរឿងនេះឲ្យដឹងថាសហគមន៍មានផលតាំងច្បាស់លាស់ដែលបង្ហាញថាដីធ្លីដែលមានកំណត់ក្នុងបានកម្មសិទ្ធិមួយសិលឹកដែលមានទំហំ80ហិកតាស្ថិតក្នុងតំបន់ព្រៃស្រោងមានដើមឈើធំៗដែលចំការវជុំនៅតំបន់ជំនឿរបស់អ្នកភូមិលោកចាត់ទុកថាការជីងប្លង់លើដីព្រៃស្រោងនេះជាការខុបខិតគ្នាជាប្រព័ន្ធរំលោភសម្បត្តិសាធារណៈរបស់រដ្ឋដែលបំពានច្បាប់ដែលទាមទារអាជ្ញាធរត្រួតត្រាទីតោះជនល្មើសនិងអ្នកពាក់ព័ន្ធ80ហិកតាបាទ80ហិកតាហើយអត់មានអនុប្រយោគអីត្រឹមត្រូវទេអត់មានទេគាត់ថាស្នើសុំពីអាប្លង់រឹងពីម្ទេសនៅដីហ្នឹងគឺទៅលោឡាឲ្យប្រជាពលរដ្ឋជាមួយប្រជាពលរដ្ឋតែម្ដងអញ្ចឹងណាទៅពេលទៅដល់នោះយើងឃើញមែនថាប្រៃឈើឲ្យ2នាក់អប់ក៏មាន3នាក់អប់ក៏មានធំធំណាប្រៃឈើនឹងជប់អូណាជុំវេលានេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែមណាមើលឃើញថាការចេញបានកម្មសិទ្ធិលើដីប្រៃសាធារណៈរបស់រដ្ឋនេះឆ្លុះបញ្ចាំងថាជាអំពើពុករលួយហើយបំពានច្បាប់ដែលទាមទារអាជ្ញាធរនៅតុលាការត្រូវមកគភិបបានកម្មសិទ្ធិនេះលោកបញ្យលថាដីព្រៃសាធារណៈទំហំចាប់ពី10ហិកតាឡើងទៅមិនអាចក្លាយជាកម្មសិទ្ធិឯកជនបានទេដរាបណារដ្ឋាភិបាលមិនបានជួយអនុក្រឹត្យអនុប្រយោគយើងមិនជឿថាមន្ត្រីដែលអាចចុះបានលើដីព្រៃបាត់ផ្នែកទេបើជាមានអំពើពុករួយនៅក្នុងហ្នឹងអញ្ចឹងវាអាចធ្វើការស្រាវជ្រាវតទៅទៀតមន្ត្រីសង្គមសវរមនេះបន្ថែមថាអាជ្ញាធរនៅស្ថាប័នអាយកាខេមរដូគិរីត្រូវស្រាវជ្រាវស៊ីជម្រៅហើយជម្រើមានការទទួលខុសត្រូវចំពោះការធ្វើប្លង់កម្មសិទ្ធិលើដីព្រៃស្រោងឬដីព្រៃអភិរក្សហើយអ្នកទៅនោះត្រូវតែទទួលទោសចំពោះមុខច្បាប់លោកថាតាមគោលនយោបាយចាស់សកម្មភាពថ្មី001ឆ្នាំ2012ដីព្រៃរនមិនអាចលក់ទិញហើយផ្ទេរកម្មសិទ្ធិបានទេលោកបន្តថាករណីនេះគឺជាការរំលោភលើគោលនយោបាយរដ្ឋាភិបាលដែលកំពុងកើតមានច្រើននៅខេមរដូគិរីខ្ញុំសនចារថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងប្រិយមិត្តជាទីមេត្រីជាចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសំរេងស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដែលបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់និងមិនឆ្លើយមិនឆ្លងជាមួយលោកសំរេងស៊ីដែលលោកហ៊ុនសែនតែងចាត់ទុកថាជាមេឧទាមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកក្តីប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែននៅតែបង្ហាញការបារម្ភខ្លាំងពីឥទ្ធិពលរបស់លោកសំរេងស៊ីនឹងបានបញ្ចេញសកម្មភាពសងសឹកលោកសំរងស៊ីជាបន្តបន្ទាប់ហេតុអ្វីបានជាលោកហ៊ុនសែនមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីបានចាលោកទីនសការីយ៉ាមានបទវិភាគមួយអំពីរឿងនេះនៅពេលដែលគេមើលឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់បន្ធូរដៃដល់សកម្មជនឈឺចាលពីបញ្ហាសង្គមហើយបានដោះលែងសកម្មជនទាំងអស់នោះជាបន្តបន្ទាប់រួមទាំងមានលោករងជនផងសកម្មភាពនេះបានទទួលការសាទរពីសំណាក់អ្នកការពារសិទ្ធិមនុស្សនិងមហាជនគេសង្កេតឃើញថាកាយវិការហាក់ទន់ភ្លន់របស់លោកហ៊ុនសែនដោះលែងសកម្មជនទាំងនោះគឺនៅក្រៅពេលលោកហ៊ុនសែនបានទទួលញញួរជាផ្លូវការធ្វើជាប្រធានបដូវវេនរបស់អាស៊ានហើយដល់កម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធជាច្រើនទៀតក្នុងក្របខ័ណ្ឌអាស៊ាននៅឆ្នាំ2022ព្រមទាំងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនៅក្នុងខែវិច្ឆិកាឆ្នាំ2021នេះភាពទន់ភ្លន់មួយរំពេចរបស់លោកហ៊ុនសែនបានធ្វើឲ្យមនុស្សមិនតិចទេគិតបែបសោតតិនិយមថាស្ថានភាពរំលោភបំពានសិទ្ធិមនុស្សនឹងភាពតានតឹងផ្នែកនយោបាយនៅកម្ពុជាអាចនឹងមានភាពធូរស្បើយខ្លះៗនៅពេលកម្ពុជាធ្វើជាប្រធានអាស៊ានបដូវវេននិងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនោះជាការពិតណាស់ក្នុងនាមជាប្រធានអាស៊ានបដូវវេននៅឆ្នាំក្រោយបញ្ហាមួយដែលកម្ពុជាធ្វើជាប្រធានបដូវវេនខិតខំបន្តដោះស្រាយគឺបញ្ហាវិបត្តិរំលោភសិទ្ធិមនុស្សនិងនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាបញ្ហានេះសំណួរចោទនៅត្រង់ថាបើកម្ពុជាខ្លួនឯងនៅតែចាក់ស្រេះដោយបញ្ហារំលោភសិទ្ធិមនុស្សនឹងមិនអាចដោះស្រាយភាពចម្រូងចម្រាសនយោបាយផ្ទៃក្នុងខ្លួនឯងមិនទាន់ទាំងបានផងតើកម្ពុជាអាចមានទឹកមុខប្រាយឯណាទៅប្រដៅណែនាំរដ្ឋដំណោះស្រាយឲ្យប្រទេសមីយ៉ាន់ម៉ាឬភូមានោះដូច្នេះហើយបានជាគេមើលឃើញថាការសម្រេចចាត់ដោះលែងសកម្មជនសង្គមមួយរំពេចរហូតដល់ទៅជាង30នាក់ប្រហែលជាលោកហ៊ុនសែនគិតខ្លះៗដែរពីមុខមាត់របស់កម្ពុជានឹងអាចជាការឆ្លោះកញ្ចក់ដោះក្អែលលៀងសម្អាតខ្លួនឲ្យបាត់ក្លិនស្អុយបន្តិចក្នុងពេលកម្ពុជាកំពុងតែត្រៀមខ្លួនធ្វើជាអ្នកកាន់ញញួរដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននោះទោះជាយ៉ាងណាក្តីរំពឹងថាអ្វីៗអាចនឹងបានប្រសើរជាងមុនហាក់ធ្លាក់ចុះគ្រប់មកវិញនៅពេលរដ្ឋាភិបាលលោកហ៊ុនសែនបានបញ្ចេញសកម្មភាពជាហោហែក្នុងបំណងហាក់បន្តតាមគំនិតគណបកប្រឆាំងជាពិសេសគឺលោកសំរងស៊ីនិងអ្នកគាំទ្ររបស់លោកឲ្យដល់ទីបញ្ចប់នោះបន្ថែមពីនេះក្នុងមួយរយៈពេលដ៏ខ្លីលោកហ៊ុនសែនបានធ្វើសកម្មភាពជាច្រើនដើម្បីសងសឹកលោកសំរងស៊ី
លន់សែនបានថ្លែងគម្រាមចាប់ដាក់គុកត្រពាំងប្លង់អ្នកទាំងឡាយណាដល់ហ៊ានប្រមូលផ្តុំគ្នាធ្វើបាតកម្មប្រឆាំងនឹងការដឹកនាំរបស់លោកនៅពេលប្រជុំកំពូលអាស៊ានដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះនោះបើទោះជាថ្លែងមិនចំឈ្មោះអ្នកណាជាមេខ្លោងប៉ុន្តែគេជឿថាសាររបស់លន់សែនគឺសំដៅដល់ក្រុមបកប្រឆាំងនៃអតីតគណៈបកសង្គ្រោះជាតិដែលលោកចោទថាអាចប្រាយុទ្ធសាស្ត្រត្រីបកលើក្តារអុកអាស៊ានដើម្បីបបាក់មុខលោកនោះលោកហ៊ុនសែនដល់គេដឹងថាជាអ្នកចូលចិត្តលេងអុកមួយរូបដែរនោះបានប្រកាសបញ្ញាថាបើទោះជាលោកត្រូវប្រសេះឬទូក្តីក៏លោកត្រូវតែតាមស៊ីត្រីបកនោះក្រវត្តចោលដែររឿងទី2ដែលលោកហ៊ុនសែនខឹងលោកសំរងស៊ីស្ទើរដាច់ក្បាលដាច់កន្ទុយនោះគឺការអត្ថាធិប្បាយបន្ថែមរបស់លោកសំរងស៊ីទៅលើការចាញ់ផ្សាយរបស់សារព័ត៌មាន The Guardian ដែលអះអាងថាលោកហ៊ុនសែនបានទិញសញ្ជាតិទី2នៅប្រទេសស៊ីបជាការឆ្លើយតបនឹងរឿងនេះលន់សានមិនត្រឹមតែបានបញ្ជាឲ្យកូនចៅរបស់ខ្លួនតាកតងសារព័ត៌មាន The Guardian ពន្យល់នោះទេលោកថែមទាំងប្រកាសធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិសម្រាប់អ្នកកាន់តំណែងកំពូលទាំង4នៅកម្ពុជាឲ្យមានសញ្ជាតិខ្មែរតែមួយគត់ក្នុងនោះមាននាយករដ្ឋមន្ត្រីប្រធានសភាប្រសិទ្ធភាពនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញជាដើមទោះជាលន់សានម្ដងនិយាយថាវិសោធនកម្មរដ្ឋធម្មនុញ្ញនេះដើម្បីបិទផ្លូវអ្នកមានសញ្ជាតិ2ធ្វើជានាយករដ្ឋមន្ត្រីនឹងម្ដងនិយាយថាដើម្បីការពារសន្តិសុខជាតិពីការលុកលាន់របស់បរទេសក្តីប៉ុន្តែអ្នកណាក៏ដឹងដែរថាលន់សានច្រឡោតឈានដល់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដោយសារតែលោកចង់ឌឺដងនិងវាយបកដោយកំហឹងទល់នឹងកំហល់សងសឹកលោកសំរងស៊ីជាបន្តមកទៀតលន់សានបានបញ្ជាឲ្យសមាជិកកម្ពុជាសហការជាមួយសមាជិកថៃចាប់បញ្ជូនខ្លួនអ្នកសរសេរកំណាព្យបរិគុណការដឹកនាំរបស់លោកនិងសកម្មជនគណបកសង្គ្រោះជាតិពីប្រទេសថៃមកដាក់ពន្ធនាគារនៅព្រៃសរអ្នកទាំងពីរនេះនៅមុនពេលចាប់ខ្លួនលន់សានបានប្រាជ្ញាថានឹងតាមចាប់ខ្លួនឲ្យបានបើទោះជាក្នុងតម្លៃណាក៏ដោយចំណែកអតីតមេឃុំគណៈបក្សសង្គ្រោះជាតិអ្នកស្រីឡាញ់ថាវរីក៏ត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគារព្រៃសរក្រោយពីបញ្ជូនមកពីប្រទេសថៃតាមការស្នើសុំរបស់រដ្ឋាភិបាលលន់សានដែរការសងសឹកលើលោកសំរងស៊ីនិងប៉ពួកមិនទាន់ចប់ត្រឹមនេះទេកាលពីថ្ងៃទី17វិច្ឆិកាតុលាការក្រុងភ្នំពេញមិនបានអនុញ្ញាតឲ្យសកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន14នាក់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្ននោះឡើយទោះបីជាពួកគេបានជាប់ពន្ធនាគារជិត2ឆ្នាំដោយមិនទាន់មានការជំនុំជម្រះក្តីក៏ដោយពួកគេត្រូវបានចាប់ប្រកាន់ពីបទរំលោភបំពានក្បត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់មិនឲ្យយោធិនស្ដាប់បង្គាប់បន្ថែមពីលើនេះតុលាការនៃរដ្ឋាភិបាលលហ៊ុនសែនកាលពីថ្ងៃទី16វិច្ឆិកាបានចេញលិខិតកោះហៅលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងចំនួន42រូបចូលរួមក្នុងសវនកម្មនៅថ្ងៃទី7ធ្នូក្នុងសំណុំរឿងរំលោភបំពានក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមេត្តភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019មែនតែនទៅសំណុំរឿងនេះមានជនជាប់ចោទរហូតដល់ជាង130នាក់ក្នុងចំណោមពួកគេអ្នកខ្លះកំពុងរស់នៅបរទេសដោយសារការរដ្ឋាភិបាលលហ៊ុនសែនមិនអនុញ្ញាតឲ្យចូលកម្ពុជាវិញបើទោះបីជាពួកគេស្នើសុំចូលតតាំងរឿងក្តីនៅតុលាការជាច្រើនដងក៏ដោយអស់ចាជាងនេះទៅទៀតនោះគណៈបកបៃដងជាតិដែលត្រូវបានគណៈបកប្រជាជនកម្ពុជាចាប់ប្រកាន់ថាត្រូវបានបង្កើតឡើងដោយមានការជួយជ្រោមជ្រែងនិងប្រើប្រាស់ថវិកាលោកនីលការដៃរបស់លោកសំរងស៊ីគណៈបកនេះក៏ត្រូវបានរដ្ឋាភិបាលលហ៊ុនសែនមិនអនុញ្ញាតឲ្យបង្កើតដែរចំណែកស្ថាបនិកនៃគណៈបកនេះក៏អាចប្រឈមនឹងការចាប់ប្រកាន់ពីតុលាការថែមទៀតផងជាចុងក្រោយអ្វីដែលគេមិនបាននឹកស្មានដល់នោះតុលាការនៃរដ្ឋាភិបាលលហ៊ុនសែនបានចេញដីកាសម្រេចដាក់លោកដីនិងទ្រព្យសម្បត្តិនៃទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនិងភារយាដើម្បីសងសំណងរដ្ឋភិវេណីដល់លោកហ៊ុនសែននិងលោកហេងសំរិនលោកសောខេនិងមេធាវីតំណាងរដ្ឋាភិបាលកម្ពុជាក្នុងសំណុំរឿងបរិហាកេរនិងញុះញង់ការប្រកាសលក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីដើម្បីសងលោកហ៊ុនសែនត្រូវបានគេមើលឃើញថាជាការដឺដងរបស់លោកហ៊ុនសែនទៅកាន់សហរដ្ឋអាមេរិកដល់ការពិពេលថ្មីៗនេះបានសម្រេចដាក់ឋានកម្មមន្ត្រីយោធាជាន់ខ្ពស់ថ្នាក់ឧត្តមសេនីយ៍កម្ពុជា២រូបពាក់ព័ន្ធនឹងអំពើពុករលួយក្នុងការសាងសង់មូលដ្ឋានទ័ពជើងទឹករៀមដល់អាមេរិកកំពុងចាត់ប្រកាន់កម្ពុជាថាសម្រាប់បំរើវិស័យយោធារបស់ចិននោះដូច្នេះហើយទើបមានអ្នកខ្លះលើកឡើងថាការប្រកាសលក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាការសងសឹករបស់លោកហ៊ុនសែនលើលោកសំរងស៊ីផងនិងជាការផ្កើនឬឌឺដងរដ្ឋាភិបាលអាមេរិកផងដល់ហាក់ប្រៀបបានដូចជាការខឹងគោទៅវាយរដ្ឋាភិបាលអញ្ចឹងដែរមែនតែនទៅគេហាក់ដូចជាមានសង្ឃឹមតិចតួចណាស់ថាលោកហ៊ុនសែននឹងអាចបន្ធូរដៃដល់ក្រុមបកប្រឆាំងជាពិសេសដល់លោកសំរងស៊ីដោយសារតែនៅក្នុងក្រសែភ្នែករបស់លោកហ៊ុនសែនតាំងពីដើមទីមកលោកសំរងស៊ីគឺជាគូប្រជែងប្រកបដោយការបារម្ភតែមួយគត់ដែលអាចធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកជាពិសេសបើសិនជាលោកហ៊ុនសែនហ៊ានបើកឲ្យលោកសំរងស៊ីប្រណាំងប្រជែងនយោបាយដោយចំហយុទ្ធធរនិងស្មារតីនោះភាពខ្លាំងរបស់លោកសំរងស៊ីត្រូវបានគេមើលឃើញចាប់តាំងពីពេលលោកស្ថិតនៅជាមួយគណៈបក្សហ្វុនសិនពេចកាលពីមិនទាន់បែកបាក់មកម្ល៉េះលោកគឺជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចដែលទទួលបានការកោតសរសើរចំពោះការដឹកនាំក្រសួងនេះនិងចំណាត់ការលើជនពុករលួយលោកគឺជាមេដឹកនាំបកប្រឆាំងដំបូងគេ
ដែលបាក់បាក់បានត្រឹមតែ3ឆ្នាំតែអាចទទួលបានអាសនៈក្នុងរដ្ឋសភារហូតដល់ទៅ15អាសនៈក្នុងការបោះឆ្នោតឆ្នាំ1998ចំនួនអាសនៈសភាគណៈបករបស់លោកបានកើនឡើងជារៀងរាល់អាណត្តិនៅទីបំផុតក្រោយការបង្រួបបង្រួមបង្កើតគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងមួយនេះស្ទើរតែធ្វើឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបាត់បង់អំណាចកាលពីឆ្នាំ2013បកប្រឆាំងបន្តរក្សាភាពខ្លាំងរបស់ខ្លួនរហូតដល់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017ដោយសារតែភាពខ្លាំងនេះហើយទើបនៅទីបំផុតទៅធ្វើឲ្យលោកហ៊ុនសែនរត់តែបារម្ភកាន់តែខ្លាំងឡើងគឺបារម្ភរហូតដល់រំលាយគណៈបកនេះចោលតែម្ដងនៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017រហូតមកដល់ពេលនេះទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានលោកហ៊ុនសែនរំលាយជាង4ឆ្នាំមកហើយក្តីតែលោកហ៊ុនសែននៅតែបន្តបារម្ភអំពីការវិលត្រឡប់មកវិញនៃគណៈបកប្រឆាំងនិងបារម្ភពីវិហាសាស្ត្រនយោបាយរបស់លោកសំរងស៊ីដោយហាក់ថាមេបកប្រឆាំងរូបនេះនៅតែបន្តមានប្រជាប្រិយភាពនិងការគាំទ្រច្រើនពីសកម្មជននយោបាយនិងមហាជនទូទៅគេសង្កេតឃើញថារដ្ឋាភិបាលលោកហ៊ុនសែនតែងតែតាមដាននៅវិហាសាស្ត្រនយោបាយរបស់លោកសំរងស៊ីថ្លែងនៅក្រៅប្រទេសរហូតជំរុញឲ្យលោកហ៊ុនសែនមិនត្រឹមតែមិនឆ្លងឆ្លើយជាមួយលោកសំរងស៊ីដោយដែលលោកហ៊ុនសែនតែងតែប្រកាសនោះទេតែលោកហ៊ុនសែនថែមទាំងបានរៀបចំយុទ្ធសាស្ត្រដើម្បីទប់ទល់នឹងអត្តពលរបស់លោកសំរងស៊ីថែមទៀតផងនោះណាក៏ដឹងដែរថាលោកហ៊ុនសែនបានប្រើគ្រប់វិធីសាស្ត្ររារាំងមិនឲ្យលោកសំរងស៊ីអាចវិលចូលស្រុកវិញបានលោកសំរងស៊ីប្រកាសពីផែនការវិលចូលស្រុកនៅថ្ងៃទី9វិច្ឆិកាឆ្នាំ2019និងគៀកឲ្យសកម្មជននៅក្រៅប្រទេសចូលស្រុកជាមួយនិងអ្នកគាំទ្រនៅក្នុងប្រទេសទៅទទួលលោកបាយជាលោកហ៊ុនសែនទប់ស្កាត់នឹងបានគម្រាមកំហែងមិនឲ្យក្រុមហ៊ុនអាកាសចរដល់លោកសំរងស៊ីវិលចូលកម្ពុជាវិញបានឡើយលើសពីនេះលោកហ៊ុនសែនបានប្រាប់រដ្ឋាភិបាលថៃមិនអនុញ្ញាតឲ្យលោកសំរងស៊ីឆ្លងចូលកម្ពុជាតាមទឹកដីថៃនោះទេក្រៅពីរារាំងលោកសំរងស៊ីមិនឲ្យចូលស្រុកបានលោកហ៊ុនសែនបានធ្វើទុកបុកម្នេញសកម្មជននិងអ្នកគាំទ្រគណបកប្រឆាំងណាដល់ហ៊ានបង្ហោះសារឬប្រកបប្រកាសចូលរួមដំណើរជាមួយលោកសំរងស៊ីមានសកម្មជនបកប្រឆាំងជាច្រើនត្រូវបានលោកហ៊ុនសែនចាប់ប្រកាន់និងចាប់ដាក់គុករហូតមកដល់បច្ចុប្បន្ននៅពេលរៀបចំយុទ្ធសាស្ត្រមិនឲ្យលោកសំរងស៊ីវិលចូលស្រុកវិញបានហើយលោកហ៊ុនសែនជារឿយៗបែរជាថ្លែងឌឺដងថាលោកសំរងស៊ីជាអ្នកនយោបាយកំសាករត់ចោលប្រជាពលរដ្ឋមានហ៊ានចូលស្រុកទៅវិញប៉ុន្តែទាំងលោកសំរងស៊ីទាំងមន្ត្រីនិងសកម្មជនបកប្រឆាំងដែលត្រូវបានតុលាការចាប់ប្រកាន់និងក៏ហៅចូលរួមសវនាការមកដល់សប្តាហ៍ថ្ងៃនៅតែទទូចឲ្យលោកហ៊ុនសែនបើកផ្លូវឲ្យពួកគេវិលចូលកម្ពុជាវិញបើទោះជាថានៅពេលមកដល់កម្ពុជាលោកហ៊ុនសែនចាប់ពួកគេដាក់គុកក៏ដោយប៉ុន្តែគេមើលឃើញថាលោកហ៊ុនសែនមិនក្លាហានហ៊ានឲ្យលោកសំរងស៊ីវិលចូលស្រុកវិញបាននោះឡើយមកដល់ត្រង់ចំណុចនេះប្រហែលជាគេអាចធ្វើសេចក្តីសន្និដ្ឋានបានថាលោកហ៊ុនសែនមិនងាយបន្ធូរដៃឲ្យលោកសំរងស៊ីនោះទេលោកហ៊ុនសែនអាចដោះលែងសកម្មជនសង្គមឲ្យមានសេរីភាពខ្លះៗដើម្បីបង្ហាញឲ្យសហគមន៍អន្តរជាតិឲ្យឃើញពីភាពធូរស្រាលស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្នុងនាមខ្លួនជាប្រធានអាស៊ានបដូវែនប៉ុន្តែលោកហ៊ុនសែនប្រហែលជាមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងបាននោះទេពីព្រោះថាវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសនឹងប្រកាសជាធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកហ៊ុនសែននិងអ្នកចំនួនក្រោយរបស់លោកសរុបសេចក្តីមកដរាបណាលោកសំរងស៊ីនៅតែអាចបន្តប្រើវិហាសាស្ត្រនយោបាយដរាបនោះលោកហ៊ុនសែននៅតែបន្តបារម្ភពីអត្តពលរបស់លោកសំរងស៊ីការបន្ធូរដៃរបស់លោកហ៊ុនសែនចំពោះលោកសំរងស៊ីក៏អាចជាការចាប់ផ្ដើមឈ្មោះទៅរកការបាត់បង់អំណាចរបស់លោកហ៊ុនសែនដែរដូច្នេះហើយទើបគេមើលឃើញថាលោកហ៊ុនសែនបន្តតាមកំទេចលោកសំរងស៊ីនិងប៉ាពួកដើម្បីការពារអំណាចរបស់លោកនិងក្រុមគ្រួសារប៉ុន្តែបើលោកហ៊ុនសែនបន្តធ្វើដូច្នេះការរិះគន់ពីសហគមន៍អន្តរជាតិក៏នឹងបន្តកើតមានហើយទណ្ឌកម្មធ្ងន់ធ្ងរក៏ប្រហែលជាអាចនឹងធ្លាក់មកលើលោកហ៊ុនសែននិងប៉ាពួករបស់លោកដែរចំណែកឯលោកសំរងស៊ីវិញបើទោះជាលោកហ៊ុនសែនមិនបន្ធូរដៃក្តីលោកសំរងស៊ីក៏បានប្រកាសរួចហើយដែរថាលោកនឹងនៅតែបន្តជឿឆ្អាលពីរឿងនយោបាយនៅកម្ពុជាជាដរាបខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកនាងកញ្ញាប្រិមត្តជាទីមេត្រីចាប់ពិធីបុណ្យជាតិដ៏សំខាន់មួយនៅក្នុងចំណោមពិធីបុណ្យជាច្រើននៅសហរដ្ឋអាមេរិកគឺពិធីបុណ្យ Thanksgiving ដែលប្រែជាភាសាខ្មែរថាបុណ្យអរគុណឬបុណ្យផលគុណពិធីនេះតែងប្រារព្ធធ្វើឡើងជារៀងរាល់ថ្ងៃប្រហោះនៅចុងខែវិច្ឆិកាដែលពលរដ្ឋទូទៅពលគឺសិស្សានុសិស្សមន្ត្រីរាជការនិងស្ថាប័នឯកជននានាបានឈប់សម្រាកនិងជួបជុំគ្នាទទួលទានអាហារក្នុងក្រុមគ្រួសារនិងញាតិមិត្តតើពិធីបុណ្យអរគុណឬ Thanksgiving នេះមានអត្ថន័យខ្លឹមសារបែបណាហើយតើការប្រារព្ធពិធីបុណ្យនេះនៅសហរដ្ឋអាមេរិកមានឥទ្ធិពលយ៉ាងណាខ្លះដល់គ្រឹះបរិស័ទនៅក្នុងប្រទេសកម្ពុជាចាអ្នកស្រីខែសំណង
សូមរៀបរាប់ជូនលោកអ្នកនាងអំពីអត្ថន័យនៃពិធីបុណ្យ Thanksgiving នៅសហរដ្ឋអាមេរិកនិងការអរព្រះគុណនៅស្រុកខ្មែរដូចតទៅនៅសហរដ្ឋអាមេរិកគេតែងប្រារព្ធពិធីបុណ្យអរគុណបុណ្យផលគុណឬ Thanksgiving ជារៀងរាល់ថ្ងៃប្រហ័សក្នុងសប្តាហ៍ទី4នៃខែវិច្ឆិកានៅប្រទេសនេះគេសប្បាយរីករាយព្រោះជាឱកាសនៃការសម្រាកពីការងារពីការសិក្សាស្ទើរមួយសប្តាហ៍ពេញនិងជាឱកាសដែលគេយកវិសមកាលសម្រាកលំហែរយៈពេលវែងភ្ជាប់រហូតដល់បំណាច់ឆ្នាំក៏មានឱកាសនៃការឈប់សម្រាកនោះគេមិនចោលការជួបជុំក្រុមគ្រួសារសាច់ញាតិឬនៅតាមព្រះវិហារគ្រីស្ទបរិស័ទដើម្បីទទួលទានអាហារដុតមាន់ធើគីដែលជាម្ហូបពិសេសនោះឡើយតែយ៉ាងណានៅរយៈពេល 2-3 ឆ្នាំចុងក្រោយនេះមិនសូវជាមានការជួបជុំអ្នកក្រៅផ្ទះប៉ុន្មានទេដោយសារតែវិបត្តិនៃការរាតត្បាតជំងឺសកល COVID-19 គ្រូគង្វាលនៃព្រះវិហារខ្មែរ Central Stockton និងព្រះវិហារនៅទីក្រុង El Grove ក្នុងតំបន់ Sacramento នៃរដ្ឋ California លោកហ៊ូវិសិតមានប្រសាសន៍ថាក្រៅពីការជួបជុំគ្នាជាលក្ខណៈគ្រួសារនៅតាមព្រះវិហារក៏មានការជួបជុំគ្នាតាមក្រុមតូចៗដើម្បីអបអរនិងប្រារព្ធពិធីនេះដែរព្រះវិហារទាំងអស់ភាគច្រើនគឺគេចាប់ផ្ដើមនឹកចាំពីបុណ្យ Thanksgiving ហើយគេនាំគ្នាជួបជុំគ្នានៅព្រះវិហារផ្សាយជាឡើយទៅផ្សាយជាប្របានពេកពួកយើងដឹងហើយថាយើងកើតជំងឺ virus ពេញពិភពលោកហើយស្វែងជំងឺនេះយើងមិនអាចជួបជុំគ្នាក្នុងព្រះវិហារយើងធ្វើតាមសូមប៉ុន្តែប្រហែលខែនេះយើងឃើញថាយើងអាចជួបជុំគ្នាជាធម្មតាវិញប៉ុន្តែទោះបីយ៉ាងម៉េចក៏ដោយយើងនៅខ្វាច់ពេលដែលយើងទទួលទានអាហារជាមួយគ្នាវាអាចប៉ះពាល់គ្នាដោយសារ virus ហ្នឹងយើងក៏សមាជិកព្រះវិហារហ្នឹងគេនាំយកនៅរបស់របរដែលគេបង្កបង្កើតផលបាននៅតាមផ្ទះដូចជាគេដាំផ្លែឈើបលាយគបាយយ៉ាងហ្នឹងគេនាំមកព្រះវិហារបងប្អូនខ្លះខកទៅទិញពីកូស្កូទិញពីផ្សារអីទៅណាយកមកចែកចាយហើយព្រះវិហារមួយទៀតនៅអេឡក្រូដីសាយើងមិនសូវមានគ្នាជួនយើងក៏នាំគ្នាធ្វើជាចំណីអាហារប្រកបគ្នាក្រុមតូចដើម្បីទៅសានកາງព្រះអង្គទេនឹងដែរប៉ុន្តែពិធីនេះមិនមានន័យត្រឹមតែគ្រប់គ្នាឈប់សម្រាកដើរកំសាន្តនិងទទួលទានអាហារជួបជុំគ្នាតែប៉ុណ្ណឹងនោះទេលោកហ៊ូវិសិតថ្លែងថាខ្លឹមសារសំខាន់គឺវាបានផ្សារភ្ជាប់ទៅនឹងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលតកតងទៅនឹងសក្តីជំនឿរបស់គ្រីស្ទបរិស័ទលោកថាអត្ថន័យសំខាន់នៃការប្រារព្ធពិធីបុណ្យនេះគឺការអរគុណដល់ព្រះនៅអ្វីដែលព្រះបានផ្ដល់ឲ្យនៅក្នុងជីវិតរបស់មនុស្សដ៏ច្រើនសន្ធឹកសន្ធាប់តែការដែលសំខាន់គឺអរគុណព្រះដែលបានផ្ដល់ស្ដីសុខសាន្តដល់គេរស់នៅចេញផុតពីបញ្ហាការភ័យខ្លាចគ្រប់បែបយ៉ាងជាពិសេសគឺអ្នកជឿព្រះយេស៊ូវគ្រីស្ទតែងតែលន់ទួបាបឬលើកំហុសការខុសឆ្គងពាក្យសម្ដីក្តីសកម្មភាពក្តីនៅពេលដែលយើងដឹងខ្លួនយើងខុសយើងត្រូវសុំទោសព្រះហើយក្រោយមកយើងក៏អរគុណព្រះដែលបានអត់ទួបាបឲ្យយើងហើយយើងបន្តការស្វែងកាងព្រះអង្គជាមួយយើងតទៅមុខទៀតនេះជាជីវិតរបស់អ្នកជឿព្រះយេស៊ូវបាទចូលនៅនាងជាទីមេត្រីក្នុងថ្ងៃដំបូងដែលគេប្រារព្ធធ្វើនៅឆ្នាំ1621នោះគឺជាបុណ្យប្រពៃណីអបអរសាទរការប្រមូលផលរបស់ជនជាតិអង់គ្លេសមួយឆ្នាំក្រោយដែលពួកនិកមជនអង់គ្លេសសាសនាគ្រឹះនិកាយប្រូតេស្តង់ហៅថា Puritans ម្យ៉ាងទៀតហៅថាអ្នកស្វែងធម៌ Pilgrims បានជាសំពៅឈ្មោះ Mayflower ទៅកវៃកឆ្នាំនៅម្ដុំ Plymouth នៃភូមិខាងត្បូងនៃទីក្រុង Boston រដ្ឋ Massachusetts នៃសហរដ្ឋអាមេរិកសប្តាហ៍នេះនៅរដូវស្លឹកឈើជ្រុះឆ្នាំ1621ពួកអ្នកស្វែងធម៌ពីអង់គ្លេសដែលបានមករស់នៅទ្វីបអាមេរិកបាននាំគ្នាធ្វើពិធីជប់លៀងមួយចូលរួមដោយជនជាតិដើមអាមេរិកស្បែកក្រហមនៃកុលសម្ព័ន្ធវ៉ាងបាណកដែលគាប់ជួនពេលនោះកំពុងធ្វើពិធីបុណ្យប្រមូលផលប្រចាំឆ្នាំរបស់ពួកគេផងដូច្នេះមហោបាហាដែលនាំយកមកជប់លៀងក្នុងពេលនោះសបោហូហៀណាពិធីទទួលទានអាហារពេលនោះក៏បានក្លាយជាបុណ្យថ្លែងអំណរគុណឬ Thanksgiving របស់ក្រុមគ្រីស្ទបរិស័ទដែលកាលនោះមានគ្នារស់រានមានជីវិតពីការអត់ឃ្លាននិងជំងឺដំកាត់នៅលើដែនដីថ្មីប្រមាណតែ50នាក់ប៉ុណ្ណោះបានក្លាយទៅជាទំនៀមទម្លាប់មួយបុណ្យនេះដើមឡើយមិនសូវជាបានធ្វើឡើងខ្ជាប់ខ្ជួនប៉ុន្មានទេនៅតាមតំបន់ដែលក្រុមនិកុមជននាំគ្នាកាន់តែច្រើនជាសំពៅឆ្លងសមុទ្រអាត្លង់ទិកពីអឺរ៉ុបមកតាំងសហគមន៍នៅអាមេរិកនោះថ្វីបើការប្រារព្ធពិធីបុណ្យនេះមានផ្សារភ្ជាប់គ្នាទៅនឹងរឿងរ៉ាវដែលបានកើតមានឡើងនិងសក្តីជំនឿរបស់គ្រីស្ទបរិស័ទបែបនេះក្តីចំណែកនៅកម្ពុជាវិញសម្រាប់គ្រីស្ទបរិស័ទឬអ្នកជឿលើព្រះយេស៊ូវគ្រីស្ទបានស្គាល់ការប្រារព្ធពិធីនេះដែរប៉ុន្តែពួកគាត់មិនមានទម្លាប់ប្រារព្ធពិធីបុណ្យនេះជារៀងរាល់ឆ្នាំឡើយគ្រូគង្វាលក្រុមជំនុំជីវិតពិតភ្នំពេញក្នុងសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញលោកដួងស៊ីថាឲ្យដឹងថានៅតាមព្រះវិហារខ្លះដែលមានអ្នកដឹកនាំឬបេសកជនមកពីសហរដ្ឋអាមេរិកមានប្រារព្ធពិធីបុណ្យនេះខ្លះដែរតាមព្រះវិហារខ្លះគេហៅថាបុណ្យផលដំបូង
ឬបនផលគុណជាដើមលោកថាឱកាសនេះក៏ស្របទៅនឹងស្ថានភាពរដូវកាលក្នុងប្រទេសកម្ពុជាដែលជារដូវប្រមូលផលផងដែរដោយក្នុងរដូវនេះក្រុមជំនុំខ្លះបាននាំគ្នាយកចំណាយភោគផលរបស់ពួកគាត់មកដាក់ក្នុងឃ្លាំងព្រះវិហាររីឯការអរគុណព្រះសម្រាប់គ្រីស្ទបរិស័ទគឺតែងតែធ្វើគ្រប់ពេលវេលាមិនរើសពេលណាឡើយពិសេសគឺនៅពេលជួបជុំថ្វាយបង្គំព្រះតែម្ដងជាការល្អដែលមនុស្សមើលឃើញរឿងរ៉ាវជីវិតអ្វីដែលបានកើតឡើងនៅក្នុងជីវិតអ្វីដែលកើតឡើងនៅក្នុងប្រទេសអ្វីដែលកើតឡើងនៅក្នុងក្រុមគ្រួសារនៅក្នុងសង្គមទាំងមូលគឺជាបំណងដែលព្រះទ្រង់បានដាក់នៅក្នុងជីវិតរបស់គាត់ដូចជានៅសហរដ្ឋអាមេរិកអីដែលគេមានវិធីរំលឹកអំពីប្រវត្តិសាស្ត្ររបស់គេដែលចូលមកជួបទឹកដីឬក៏តែព្រះទ្រង់ប្រទានទឹកដីដល់គេហើយរឿងរ៉ាវដែលគេជួបទោះបើមានតែទឹកភ្នែកមានតែការលំបាកដែលគេកំពុងតែជួបហើយគេអរគុណដល់ព្រះដែលព្រះទ្រង់នៅតែថែរក្សានៅតែចិញ្ចឹមដល់គេសម្រាប់យើងដែលជាជនជាតិខ្មែរហើយរស់នៅប្រទេសខ្មែរក៏យើងមានឱកាសដើម្បីតែអរគុណដល់ព្រះដែលយើងអាចនៅតែមានឱកាសមានជំនឿនៅតែមានឱកាសសរសើរដំណើរហើយនៅតែមានឱកាសអរគុណដល់ព្រះយើងលើកថាព្រះអង្គទ្រង់ល្អហើយសេចក្តីសប្បុរសរបស់ផងព្រះអង្គនៅក្នុងជីវិតរបស់ផងយើងនៅក្នុងប្រទេសរបស់ផងយើងហើយក៏ដូចជានៅក្នុងពិភពលោកទាំងមូលគ្រប់ពេលវេលាផងដែរត្រឡប់ទៅប្រវត្តិសាស្ត្រនៃពិធីបុណ្យនេះវិញសម័យលោកចចវ៉ាស៊ីនតោនជាប្រធានាធិបតីដំបូងរបស់អាមេរិកក៏មានការប្រារព្ធធ្វើពិធីបុណ្យ Thanksgiving នេះដែរតែបុណ្យ Thanksgiving ពេលនោះម្ដងមានម្ដងបាត់រហូតដល់ឆ្នាំ1863ខណៈដែលជនជាតិអាមេរិកកំពុងតែច្បាំងគ្នាឯងក្នុងសង្គ្រាមស៊ីវិលឆ្លោះគ្នារវាងរដ្ឋខាងត្បូងនិងរដ្ឋខាងជើងពីរឿងបំបត្តិទេសភាពទើបលោកប្រធានាធិបតីអាប្រាហាំលីនខុនបានប្រកាសឲ្យ Thanksgiving ក្លាយជាបុណ្យជាតិដើម្បីសម្ដែងការអរគុណព្រះជាម្ចាស់ចំពោះភ័ព្វសំណាងល្អដ៏ច្រើនសន្ធឹកសន្ធាប់ដែលជនជាតិអាមេរិកបានទទួលដូចជាធនធានធម្មជាតិច្រើននិងកំណើនប្រជាពលរដ្ឋបើទោះជាប្រទេសកំពុងមានសង្គ្រាមកាលពីឆ្នាំ1939ខណៈដែលសហរដ្ឋអាមេរិកកំពុងស្ថិតក្នុងស្ថានភាពដុនដាបសេដ្ឋកិច្ចពេញទំហឹងលោកប្រធានាធិបតី Franklin Delano Roosevelt ក៏បានបដូរថ្ងៃបុណ្យដែលលោក Lincoln បានកំណត់ធ្វើនៅថ្ងៃព្រហស្បតិ៍សប្តាហ៍ចុងក្រោយរបស់ខែវិច្ឆិកាមកធ្វើនៅថ្ងៃព្រហស្បតិ៍សប្តាហ៍បន្ទាប់ពីចុងក្រោយនៃខែវិច្ឆិកាទៅវិញក្នុងបំណងចង់ឲ្យហាងលក់ទំនិញសម្រាប់បុណ្យ Noel មានពេលវេលាកាន់តែច្រើនដើម្បីឃោសនាលក់ទំនិញរបស់ខ្លួនព្រោះថាជាទម្លាប់គេអាចលក់សម្រាប់ឱកាសបុណ្យ Noel បានគឺទាល់តែធ្វើបុណ្យ Thanksgiving នេះចាប់សពគ្រប់លុះដល់ឆ្នាំ1942លោកប្រធានាធិបតី Roosevelt យល់ព្រមតាមសភាដោយចុះហត្ថលេខាអនុម័តយកថ្ងៃព្រហស្បតិ៍សប្តាហ៍ទី4នៃខែវិច្ឆិកាជាថ្ងៃប្រារព្ធពិធីបុណ្យ Thanksgiving ដោយដើមវិញហើយកាលបរិច្ឆេទនេះក៏ស្ថិតនៅជាធរមានរហូតដល់សព្វថ្ងៃចូលលោកនាងជាទីមេត្រីនៅក្នុងឱកាសបុណ្យនេះនាងខ្ញុំសូមជូនពរដល់លោកនាងឲ្យជួបតែសេចក្តីសុខសាន្តនិងសុវត្ថិភាពពីជំងឺរាតត្បាតដ៏កាចសាហាវនេះចារីករាយថ្ងៃបុណ្យអរព្រគុណនាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាកការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅព្រឹកនេះចាប់ត្រឹមតែប៉ុណ្ណេះចានាងខ្ញុំសុជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីចាសូមជូនពរដល់លោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខចាចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា issue as this arrive សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរក្រៅពីនេះ
លោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.myvideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា។